Song chun rung khmoy chang si ka rem kai mien rung muoy damnal tha mien phdai propon 2 neak teup nang riep ka hai thmai thmai phdai chmuh run propon chmuh sua krai mok puok ke ban chak chanh pi phung kamnat teu roh nau damban daich srayal muoy dal pum sau mien manuh roh nau doy tveu srai chamka dambai chinchem chivit. Ceran khai keroy mok, setrai jie perpun kemien petai puh. Pela ngiek mui, padai perpun tengpi ban bori phob aha nau krom penlu pelung cengkiang pelong pelong. Niang ka ban prap ta padai tha, bong, khenyom mien petai puh hai. Padai ka top da chet trai o tha, lo na on. E chang, cham chit krup khai, yung terlop ta phum srok yung vinh. Hai phol đầm nằm dương có bờ môl phol rùi rùa đá. Nhiêng bờ bùn có dồn sớp tam cầm nứt bờ đầy. Bùn khai cơ rồi mộc. Nâu rô xìl thang ngay mùi. Bờ bùn có chạp đám chư bùn khó bì thoa mà đà. Nẹ chết khang khởi đột nì. Bán tờ tam bờ rô chếp bờ đầy ôi mộ mơ bờ bùn. Cơ rồi bì tờ tu đầm nằm tam nẹ chết khang rùi. Đây có bà nhạp thư vừa đầm nà mộ bà tiêu vinh. Quạt đà mạnh đà cho chê cho mùi nẹ chết kháng nô bàn đà. Khi nhầm chung ngọt nà. Bà tham ca cọt xâm quà bà bôn khi nhầm cư tư bà tệ bàn bà rằm bì khai bà nó. Mà đây có nhàng chư bục dàng đồ chân này thư vinh. Bếu tà đọc bà tiêu bà rõ chếp bà đầy nô. Còn lớp bà bôn nâng ế văn đã lơ rợt tê. Sẽ rốt đầm nà tờ sở rộng vinh. Lột thua đầm nào bàn bẹc hẳn đạp hả lấy. Nhiêng sạp tới chư bốc khlang lang rồi hốt đo trom lên bàn. Nhiêng có đáy cho sạp bạc tử. Bà rõ chếp đáy khơi nổi chân nè. Có sạch dùng ăn nát bà bốn con chếp bốn bếch. Nước khơi cầm hò rồi bọc luôn đèl mần mơ bà bốn ôi bàn lò. Cả sạp rồi bọc niêng. Bên đàn một bị khóa ca dự trật tục đã nộp bên nhàng cùng phụng miền bà tây bố. Đời xa nó tì cho nó bọt đại sở dạ phụng miền bàn tì bệt. Mình đồn sổ cấp hiếp xâm ra bình nất ở rưu bìa bà. Hai bà chế chuẩn nở tì nô có một bàn dùl đăng ông bì ca. Ca bìa thay ra xa sổ cấp hiếp đầy khổ lôn ai đài. Bố rõ cầm sập. Cô bàn dụ sập bà bốn tờ đó sổ cầm nát bình tình chất kỳ điểm cọng. Nâng sổ sđai krai lên rồi hai ka riep chom thua bon tam prapai nai ti kan lai den yang su ban slap che ti kan lai den men dam chheu thom thom men mulop tra chang tra chai neak teng lai da thua damna chlong kat taeng te nom khnie chop samra bantach teup thua damna te mok tiet. Thngai muoy miền tai dây chi rô tê cú chú lòng cạc tì nụ nụ bê thang ngay trọng. Sạp tê miền kshol trở chế bọc bọc dàng khăn. Lây lâm cho mùi sạc chơi ngọp. Bởi rôm cho mùi nâng xâm lên sẻ ở chùi lô vơi cú ai ảnh ạch. Chùi phong nhầm chư bố nà. Dây bàn sạp lưu hai có bạp ta. Ta chọp đôi chì miền đồ nà sẻ ở chùi. Tám anh cho bà tế hai cả đá cho tôi rộp mơ cái miền là nạp bằng ở chuối. Ta rộp mơ sọp tức tì mình khơi miền mà nụ sọ. Ta vì à, khá nhóm lưu sẵn ra chú bán nạ thảo ở chuối. Ấy lúc mà đếch mình khơi. Ta rộp rạp dày. Chú bà chế miền khá mình nằm ở nạ lên xa cho mùi dường hai. Kết ta khá mình xa mày nê lên xa khá mình xa có chả tổ mày tế. Này dây rối, bụi quát cả bó rợt tế, chanh tờ. Cả rồi một tiết, miên dây mọp mình nẹ bàn tờ bằng cát câu nói kì. Lúc trở lập một vĩnh. Một đó cần lấy đến nhàng xua xa lập nó cầm miên xâm lên xa rai ở chùi. Chùi phong, chư bố nè, cát ấy lâu hai.
Dì mọc kết khăn ông chật. Dì ở nã ná mùi chư buộc khăn ông bà đầy nế đời chân ấy. Cách hỏi. Dì cả đá đầm rong ta cần lại đầy miên xâm lên sạch nổ. Dì mọc chô tạ đỏ ban khơi nhàng xu cầm phung tạ đầy thông ngô nô khăn ông tôm ta mình ai có xu tạ nhàng thả. Nè nàng. Cô rút khai tổ hơi mà đất ban trên nữ ta mình ai nhàng nế. Bà đầy nàng tổ ná. ចេះទុកប្រពន្ធចោលតកើតនាងតបដោយសំឡេងខ្សៅខ្សៅអនឡាញអនឡាញចាស់លោកយាយប្តីខ្ញុំគាត់ទៅប្តីបាត់ហើយអាត្មានេះគាត់មិនទាន់មកវិញទេយាយមកចាប់ផ្ដើមរៀបចំសម្ភារៈដើម្បីសម្រាលកូនឲ្យនាងគាត់រៀបចំបណ្ដាកិត្តបណ្ដា ប្តីប្រពន្ធមួយគូនេះមានគំនិតក្រាន់បានៅក្នុងព្រៃសោះចេះមានរបស់របរប្រើប្រាស់គួរសមពេលនោះព្រះអាទិត្យបានលិចបន្តិចម្ដងបន្តិចម្ដងស្បៃរាត្រីក៏ចូលមកគ្របដណ្ដប់គ្រប់ទីដងព្រៃដ៏ស្ងាត់រោមទាំងខ្ទមកំសត់របស់នាងស៊ូផងដែរក្រំពន្លឺភ្លើងចង្កៀងផ្លុំផ្លុំល្មមយាយម៉បកំពុងតែបង្កាត់កូនឲ្យនាងស៊ូរំពេចនោះ ទេរកកកចាញ់មកយាយម៉បលន់មាត់ថាយីអើកូននេះឆ្លោះណាស់តាយាយម៉បក៏យកទេរកទៅសម្អាតហើយប្រគល់ឲ្យម្ដាយពេលនោះគាត់ឃើញនាងស៊ូដណ្ដប់ភួយចិត្តក៏សួរថាមិនដូចក៏ដណ្ដប់ភួយបែបនេះថប់ដង្ហើមស្លាប់ហើយមិនលឺនាងឆ្លើយតបវិញគាត់ក៏បាក់ភួយមើលស្រាប់តែឃើញមុខ នាងរលេះរលួយដង្កូវវាកាត់គួរឲ្យខ្លាចយាយម៉បភ័យណាស់រីឯខ្ទមដែលគាត់កំពុងឈរក៏ស្រាប់តែរលីបាត់ងាកមកមើលទីរុដែលគាត់កំពុងបីក៏ប្រែទៅជាគល់ឈើយាយម៉បឃើញដូច្នេះក៏រត់ទាំងប្រលឹងចង់សក់បាត់ជើងសក់ព្រាតត្រឡប់ទៅផ្ទះវិញទាំងត្រហេបត្រហបនិយាយពីគ្រូពេទ្យម្នាក់ ដែលចូលចាត់ព្យាបាលអ្នកស្រុកយកកំរៃច្រើនមិនសូវចេះអាណិតដល់អ្នកជំងឺក្រីក្រទេថ្ងៃមួយគ្រូពេទ្យនោះបានត្រឡប់មកពីចាក់ថ្នាំឲ្យអ្នកស្រុកនៅក្នុងភូមិពេលមកដល់កន្លែងដែលនាងសួរស្លាប់មានស្ត្រីម្នាក់បានហៅឲ្យឈប់លោកគ្រូពេទ្យឃើញហើយបានតបណែប្អូនស្រីតើមានតរៈអ្វីដែរនាងឆ្លើយចាស់លោកគ្រូពេទ្យខ្ញុំមិនសូវជាស្រុក ក្នុងខ្លួនសោះសូមលោកគ្រូពេទ្យជួយពិនិត្យឲ្យផងនាងក៏អញ្ជើញលោកគ្រូពេទ្យឲ្យចូលមកខាងក្នុងខ្ទមរបស់នាងគ្រូពេទ្យពិនិត្យនិងសួរនាំអំពីអាការៈរួចអស់ហើយក៏ព្យាបាលតាមជំនាញរបស់គាត់ដោយឃើញនាងនៅតែម្នាក់ឯងគាត់ក៏សួរប្អូនស្រីនៅតែឯងឬនាងតបខ្ញុំមានប្តីហើយ តែថ្ងៃនេះគាត់ចេញទៅព្រៃមិនទាន់មកវិញទេបន្ទាប់ពីពិនិត្យរួចលោកគ្រូក៏លាញាងត្រឡប់ទៅវិញនាងសុខក៏ខាត់ឈប់សិនលោកគ្រូពេទ្យនៅពីសាបាយផ្ទះខ្ញុំសិនទៅលោកគ្រូពេទ្យឆ្លើយអើសុំទោសប្អូនស្រីខ្ញុំមានការត្រូវប្រញាប់ទៅវិញប្រុសចិត្តយប់ទៅហើយ នាងបានដោះខ្សែករបស់នាងទៅឲ្យលោកគ្រូពេទ្យជាថ្លៃព្យាបាលគ្រូពេទ្យលន់មាត់ហាមិនដាច់បានជាឲ្យច្រើនម្ល៉េះនាងតបបន្តិចបន្តួចទេលោកគ្រូយកចុះគ្រូពេទ្យទទួលយកទាំងចិត្តត្រេកអរនាងក៏ខាត់លោកគ្រូពេទ្យម្ដងទៀតនាងក៏ដើរចូលទៅក្នុងលើកយកម្ហូបផ្លែផ្លែពិសេសពិសេសទំនងឆ្ងាញ់ណាស់ គ្រូពេទ្យពិសាបណ្ដាសួរពីនេះពីនោះបណ្ដាទំនងជាចង់ញ៉ែមួយសន្ទុះក្រោយមកលោកគ្រូពេទ្យក៏លឺសំឡេងក្មេងយំយីសំឡេងក្មេងនេះមកពីណាស់នាងចង្អុលទៅលើចុងឈើរួចពន្លូតដៃយ៉ាងវែងទៅយកកូនរបស់នាងពីក្នុងអង្រឹងដែលចងនៅលើចុងឈើលោកគ្រូពេទ្យឃើញហើយក៏ភ័យរហូតលិចនោមរត់ចេញទៅបានបន្តិច ខ្សែកដែលខ្មោចឲ្យនោះខ្លាចជាច្រវាក់យ៉ាងធំធ្វើឲ្យគាត់ដួលទៅមុខងើបមិនរួច
គាត់ជូនជាពេលនោះមានអ្នកស្រុកម្នាក់ធ្វើដំណើរឆ្លងកាត់ឃើញគ្រូពេទ្យនៅតែម្នាក់ឯងស្មានតែមនុស្សស្រវឹងលុះជួយលោកគ្រូនោះហើយទើបដឹងថាគាត់ត្រូវខ្មោចលងចាប់តាំងពីពេលនោះមកឲ្យទៅដល់ពេលរសៀលអ្នកស្រុកភូមិពុំសូវហ៊ានឆ្លងកាត់ទីនោះទេ ក្រោយមកមានពូម្នាក់រស់នៅភូមិឆ្ងាយគាត់ជិះកង់លក់ការ៉េមក្នុងភូមិមិនដាច់សោះក៏បន្តដំណើរទៅភូមិមួយទៀតលុះធ្វើដំណើរមួយសន្ទុះធំក៏មកដល់កន្លែងខ្មោចនាងសួរស្រាប់តែមានរីម្នាក់ហៅពូលក់ការ៉េមឈប់សិនឈប់សិនពូឲ្យការ៉េមខ្ញុំមួយដើរមកគាត់ក៏យកការ៉េមឲ្យនាង នាងទៅទូការ៉ែមហើយក៏យកទៅអង្គុយជញ្ជក់នៅលើកំណាត់ឈើងាប់មួយពូការ៉ែមនិយាយនាងអើពូសុំលុយថ្លៃការ៉ែមថ្ងៃជិតលិចហើយផ្ទះពូឆ្ងាយណាស់នាងតបពូប្រញាប់ទៅណាខ្ញុំហូបមិនទាន់ឆ្អែតផងម៉េចពូខ្លាចយប់ស្រាប់តែពេលនោះ មានខ្យល់ត្រជាក់ផក់មករំភើយរំភើយលេលំជាមួយសំឡេងស្លឹកឈើធ្វើឲ្យពូលក់ការ៉ែមព្រឺសម្បល់ខ្ញាក់ខ្ញាក់ពូការ៉ែមលាន់មាត់ខ្ញុំដូចជាខ្លាចណាស់នាងចុះអ្នកមិនខ្លាចទេអីអាត្មានេះហើយនៅមិនទាន់ទៅផ្ទះទៀតនាងសួរតបដោយសំឡេងមួយៗល្វីល្វើយ ปูคลายขมอยแม่นเด้กําคลายไอ้ขมอยนาเฮียนลงปูปูปรับខ្ញុំปูการ៉ែមតបដោយខឹងយីញ៉ាងជាមេខ្មោចឬអីញ៉ាងតបខ្ញុំមិនមែនមេខ្មោចទេខ្ញុំជាម្ដាយខ្មោចនិយាយរួចក៏ហៅពូការ៉ែមថែមឲ្យខ្ញុំមួយដើមទៀតមកចាំខ្ញុំឲ្យលុយពូការ៉ែមសប្បាយចិត្តណាស់នឹកក្នុងចិត្តថា ប៉ះអញបានទៅផ្ទះហើយគ្រាន់តែគាត់យកការ៉ែមចេញពីធុងមិនបន្តិចនាងតលិនអណ្ដាតយ៉ាងវែងទៅឆក់យកការ៉ែមពីដៃគាត់ពូការ៉ែមឃើញដូចនេះភ័យណាស់ទាញកងធាក់ទៅមុខស្ទើរមិនរួចគាត់ភ័យរហូតរៀននោមលេចតាមជើងខោចចិរិចចិរុយតាមផ្លូវបន្ទាប់ពីលោកអ្នកលោកការ៉ែមនេះរួចមក ខ្មោចនាងសួរក៏ចាប់ផ្ដើមធ្វើឲ្យអ្នកស្រុករឹតតែខ្លាចរអាគ្រប់គ្រប់គ្នាក្រោយមកទៀតមានព្រះសង្ឃមួយអង្គទ្រង់និមន្តទូដងមកដល់កន្លែងដែលនាងសួរបានស្លាប់ព្រះអង្គបានប្រមល់ឃើញនៅហេតុសពគ្រប់អំពីការស្លាប់និងការលងគេឯងរបស់នាងដល់វេលាយប់ស្ងាត់ ព្រះអង្គបានសួរធួបផ្សព្វផ្សាយមេត្តាចិត្តដល់សពសត្វទាំងឡាយមានចំពោះខ្មោចព្រាយបិសាចផ្សេងៗទៀតជាច្រើនលុះវេលាព្រឹកឡើងអ្នកស្រុកដឹងថាមានព្រះសង្ឃនិមន្តទូដងមកក្បែរភូមិរបស់ខ្លួនដូច្នេះបាននាំគ្នាយកចង្ហាន់ផ្សេងៗទៅប្រគេនព្រះអង្គអ្នកស្រុកបាននាំគ្នាមកទូលព្រះអង្គអំពីការភ័យខ្លាចរបស់ពួកគេត្រូវបង្គាប់ឲ្យអ្នកស្រុក ធ្វើបន់បាំងសកលឲ្យនាងសួរដើម្បីឧទ្ទិសកុសលឲ្យនាងទៅកាន់សុគតិភពចាប់ពីពេលនោះមកទីកន្លែងដែលនាងសួរស្លាប់ក៏បានសុខសានពុំដែលមានខ្មោចលងឬមានអ្វីចម្លែកមករំខាន់អ្នកស្រុកឡើយ